អរំសុស្ដីប្រិមិត្តរបស់វិទ្យុបារាំងអន្តរជាតិ AFE ទាំងអស់ជាទីគោរពនិងជាទីមេត្រីលោកអ្នកនាងកំពុងបើកស្ដាប់ការផ្សាយកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុយើងនៅពេលនេះម៉ោង7ព្រឹកកម្មវិធីព័ត៌មាននៅស៊ុងសុភារីប្រធានមន្ត្រីក្រសួងអប់រំប្រមានចាត់វិធានការចំពោះសាលារៀនណាដែលចេះតែឈប់តាមអំពើចិត្តអំឡុងពេលចូលឆ្នាំចិនវៀតណាម ប្រជាពលរដ្ឋរងគ្រោះតំណាងពលរដ្ឋ7ពាន់នាក់ដែលចាញ់បោកឃោសនារបស់ក្រុមហ៊ុន EBC អស់ជាង40លានដុល្លារនៅឡើងមកប្តឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅសប្តាហ៍ក្រោយប្រមុខយោធាភូមិមេតទទួលមេដាយកិត្តិយសពីរាជាណាចក្រថៃប្រមុខការទូតអឺរ៉ុបថាកតិកាសញ្ញាយោធាអឺរ៉ុបមិនមែនជាគ្រោះថ្នាក់សម្រាប់អង្គការអ៊ូតង់អង្គការសហប្រជាជាតិអំពាវនាវឲ្យអ៊ីរ៉ង់បញ្ឈប់ការប្រហារជីវិតមនុស្សចំពោះឧក្រិដ
ដែលអាចថាចាញ់បោកក្រុមហ៊ុន EBC អង្គការ AIS និងសមាគមICA អស់ទឹកប្រាក់សរុបប្រមាណជាសារសម្ដីដុល្លារនិងនាំគ្នាឡើងមកទីក្រុងព្រំពេញនៅថ្ងៃទី15ខែកុម្ភៈខាងមុខដើម្បីស្វែងរកកិច្ចអន្តរាគមន៍ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះបើតាមការប្រកាសរបស់លោកសោតកឹមឆោតប្រជាពលរដ្ឋម្នាក់នៅខេត្តពោធិ៍សាត់ដែលជាជនរងគ្រោះពីសកម្មភាពរបស់ក្រុមហ៊ុនខាងលើការសម្រេចចិត្តនាំគ្នាឡើងមកទីក្រុងព្រំពេញបែបនេ
ដែលបានដើរប្រមូលប្រាក់ពីពលរដ្ឋក្រោមលេសយកទៅវិនិយោគនានាដើម្បីរកផលចំណេញនិងបានចែកភាគលាភជាការប្រាក់ដាក់ភាគរយប៉ុន្តែផ្ទុយទៅវិញប្រជាពលរដ្ឋមិនបានទទួលផលចំណេញអ្វីត្រឡប់មកវិញនោះទេនៅក្នុងរយៈពេលជាច្រើនឆ្នាំមកនេះហើយក៏មានពលរដ្ឋខ្លះបានស្ម័គ្រចិត្តដាក់ប្រាក់សន្សំជាមួយក្រុមហ៊ុននេះរហូតដល់ទៅ20ម៉ឺនដុល្លារក៏មាន ដែលអ្នកនៅក្នុងអាកាសពិធីបុណ្យចូលឆ្នាំចិនវៀតណាមនេះគេសង្កេតឃើញថាសាលារៀននិងស្ថាប័នរដ្ឋខ្លះហាក់មានភាពស្ងប់ស្ងាត់ដែលរូបភាពនេះត្រូវបានគេចាត់ទុកថាទំនងជាទាំងមន្ត្រីរាជការគ្រូបង្រៀននិងសិស្សានុសិស្សមួយចំនួនធំបាននាំគ្នាឈប់សម្រាកដល់ខ្លួនឯងប៉ុន្តែយ៉ាងណាក៏ដោយរដ្ឋមន្ត្រីក្រសួងអប់រំបានប្រមានប្រាវវិធានការច្បាប់ចំពោះសាលារៀនណាដែលហ៊ានបិទទ្វារឈប់សម្រាកតាមតែអំពើចិត្តសូមស្ដាប់
ពីលោកសុនជ័យប្រធានអង្គការសម្ព័ន្ធគណៈនាយកភាពសង្គមមើលឃើញថាមានកត្តាគប់សងទាំងសិស្សនិងគ្រូបានខ្លាយជាទម្លាប់ឈប់សម្រាកទៅហើយចំពោះសាលាមួយចំនួនទោះជាមិនមែនបន្តជិតឬគ្មានច្បាប់ចែងក៏ដោយលោកបានគូបញ្ជាក់ថាករណីខ្លះលោកគ្រូអ្នកគ្រូមកបង្រៀនតែសិស្សមិនមករៀនដល់ពេលសិស្សមករៀនបែរជាអវត្តមានលោកគ្រូអ្នកគ្រូទៅវិញក្រៅពីលោកសុនជ័យអ្នកលោកដនឬក្រៅរបងសាលាខ្លះបាននិយាយថាពួកគេលោកដនមិនសិតដាច់
ស្ងាត់នៅតាមសាលារៀនមិនថានៅតាមមណ្ឌលខេត្តឬភ្នំពេញនោះទេបញ្ហានេះនាំឲ្យមានការរិះគន់ដល់ក្រសួងអប់រំថាគ្មានវិធានការជាក់លាក់យោងតាមសេចក្តីរាយការណ៍នេះឲ្យដឹងថានៅថ្ងៃសែនចូលឆ្នាំចិនម្សិលមិញនេះសាលារៀនចំនួន4បានបិទទ្វារនៅភ្នំពេញប្រឈមនឹងបញ្ហានេះរដ្ឋមន្ត្រីក្រសួងអប់រំលោកហងជួនណារ៉ុនឲ្យដឹងថាលោកនឹងមានវិធានការលើចំណុចនេះលោកថាវិជារឿងមិនស័ក្តិសមនោះទេទាំងគ្រូនិងសិស្សអវត្តមាននៅថ
ในขนงสิกาสลาในสิกในเปรียงในปีกาอบรม กูเป็นเชื้อแท้กลายปีสลาเรียนเกี่ยวกับเกณฑ์ทับบกกระดกรถคละบานทั่วกามเหมือนเป็นได้เหมือนเป็นเชื้อขณะได้ประคายมนตรีชกาบานดำล้างเชี่ยวบรรทบรรทบหรือสถาบันรอดเชื้อชันติดกล่องมิตรเพียบสงบสงัดได้
กระทรวงอบรมยุวชนนังเกลากาปิเปตไม่ทำไมนี้บานสำหรับลบชั่วอัตตาตะมนตรีสังครุชิตจำนวนบุญรุกเทียบปีบกกระลึกอบรมนักแข่งสิมริบการสำหรับลบชั่วอัตตาตะมนตรีกระปะสังครุชิตในปีนี้ตระบานกระทรวงอบรมอ่างท่าโดยซาแต่ปุ๋เกบานอวัตเมียนปีการเงียดาวปุ๋มินฉบับอนุญาตตัวใบจีอย่างนั้นกระดอยลูกรองชนอัตตาตะสมาชิกคณะกรรมการชิดจำกาบชนาวดโกจูโบได้เติบโตบานกระทรวงอบรมลบชั่วจังปีกรอบขั้นกรอบหัดพอดูขี้นุจัดตกท่าจีเรื่องอาจจะติดทวันนังเทือล้างกร
ปีไงติดาพรำแขกุมเพชรฉน้ำปีปอนดาพรำใบรถบรรทุกกระทรวงอภิรมยุวชนนักกีฬาลูกห้องจุนนารนบานสมรัยลูกชมูบกหลักอภิรมบุญรุกคือลูกปิดมับหนึ่งลูกหมดมูลละบำราการเงินในสลากรุกซ้อนนักวิกฤตการแขกสิมรีจุ่มนายบกหลักอภิรมปีรูปเทียด คือหลกหองศกชีบำราการเงี้ยในสลาประทำศักษาหอนสันตับปิ้งนั่งหลกจันสุพีบกหลักอภรมบำราการเงี้ยในวิชิลายจุ่มในตูเต้ในประจักรเตปุ่ในมุนตีอภรมแคดสิมรีบ ในขนงศึกได้ประกาศระบกระทรวงอภรมต่อได้บานบัญชีแทบกหลักอภรมแต่งบนรุกเติร์กบานหลบชมวเจนปีกรอบคันกระทรวงจับตังปีไงติมวยแคร์แมกราชนำปีปอนดับลำใบได้แซ่แต่ปุ๊กเกออวตมีนจันปีหลบปิดมาปฏิตาอนุกระเทียนกระนาปะสังครูเชียดแคร์สิมริบดัลเติร์กบานหลบชมวเจนปีกรอบคันกระทรวงอภรมบานสำแดงกาเซาสไดได้บันแทนแทมนประโลกโจชันโยบายปุ๊กกว่าบานชั่วชมวเตอร์กระทรวงอภรมรุ่ยรอละหาย อัติตะอนุกระเทียนกระนาปะสังครูชีดในแคดซิมเรียบดุกนิบัญเจติดแทบรรทออปีตุลาการจึงสาดเดกการุมเลี้ยกระนาปะสังครูชีดการปีแคร์วิจิกาชนะปีปอนดับรำปีกือมวยแคร์กลายมอกปุกกอดเกาะบานดาปีโจบำราแก่เงี้ยวิ้งปนตายระโหดเราไงติดรับรามแคร์กุมแพะปุกกอดใบเชียตัวตัวดำดังแทเตอร์บานลุกชั่วเจงปีกรอบแค้นเตอร์วิ้ง ลูกรงชนอัติตะสมาชิกคณะกรรมการที่การเชียร์ดิบจำการบัญชาการกู้จูบอได้เติบเติร์บันกระทรวงอภิรมลบชุมชนปีกรอบแค้นกล่าวให้พอลโดยคณิโนจะตกแทเวียกือชีเรื่องอาจจะติดท่อนั่นทั่วลางกล่าวให้พอนโยบายลูกทากาสมรัยจะบักกระทรวงอภิรมกือรุมลบเตือนในแหลกคันเตกะมนตรีดิจการสีเวลนั่งอนุกฤษได้ปีกะดาวมนตรีสถิตในกล่าวกรอบแค้นมนตรีดิจการสีเวลพรุ่งทาขนมเมตราสายสับหนังสายสับรำปีมนต์หนังดาตอนกันหนังเชียนแต่ดาวการลบ มนตรีสัตย์กล่าวมาวัดลูตราแต่เมียนกาก็ให้หนังสะสู้จิมมอนสันตนตำแหน่งการดีกลจำปูสกเรสมรัยจะบอกกระทรวงอภิรมนี้หลกรงชนกอบานสันตังเกรบารามแทนหนังอาจมีนาติตะมนตรีกระนำปะสังครูเชียดเชียบันต่อติดหนังเตรลบชมวเจนปีกรับแค้นกระทรวงอภิรมชายตอบหนังการเลือกลานี่หลกสกอิสานเนี่ยนำเปียกระนำปะเพราะช่วยจนกัมพูชีบันเลือกลางแทนการได้กระทรวงอภิรมจุวชนนักกีฬาลบชมวหลกรงชนหนังบกหลักศักษาบุญหลุดเตี้ยเจงปีกรับแค้นกระทรวงคือเดือดสายแต่ปุ๊ เกออวตารมินขมิ้นฉบับอนุญาตให้เตยแต่ลบชมวเจ๋งดาวมันอายในตุ่มเน่ให้ใบประบีวัดจีทวิการรอดนังจีประระบบประชีจนุตีนักประมาจารมันกำลังกองอาวุธฮัตเลิฟเตยประเทศบานบาลประเทศบัตกาบังกราบกันในจับจุ่มรัดตามประปอนอินเทอร์เน็ตปรมปรมคลีนักนงคันสันสกฤตินิพนธ์นังเนอร์ขายกระแสนุนักนงประเทศบัตกาแต่งเนอร์พนมเป็นนังขายกระแสนุนี้กำลังกองอาวุธฮัตเลิฟเตยประเทศบานขอดคลุ้นจนสังไซจำนวน30ประมวยเนี่ยดาวขนงนุ่มมิ้นจนจิตไทยมาให้ประมวยเนี่ยจนจิตจันไ
ដែលមានការចូលរួមពីប្រទេសជាច្រើនដូចជាប្រទេសកម្ពុជាថៃនិងប្រទេសថៃលោកសុនសេននិងប្រទេសថៃលោកសុនសេនបានចូលរួមក្នុងការប្រកួតប្រជែងជាមួយប្រទេសជាច្រើនដូចជាប្រទេសថៃឬប្រទេសកម្ពុជាក្រុមតែមួយហើយបានធ្វើសកម្មភាពចាប់ចម្រិតឆ្លងដែនពីប្រទេសផ្សេងៗចូលមកជ្រុកកោននៅបន្តធ្វើសកម្មភាពទៀតនៅក្នុងប្រទេសកម្ពុជា กระทรวงธรรมการศาสนาบานเจงสราจอในน้อมจดไงที่ดับบุญกลมแพะปรำประกาศได้ครองนุ่งรวมเรียนเอาเนี่ยเรียบจำกัมพูชีศาสนาแต่งอ่ะเตยแต่เรียบจำอาสนะกงระบาดประซังเอาขบวชเชียงจังตักปีตักปีกันไล่อังกุยระบาดกระหัวนังพิวแต่งอ่ะหรือบาปมโดยชนเตยเตยเรียบจำใบใจอาสนะสำหรับประซังเอากงดัดไงปีกระหัวเชื่อมวยคืนนู่ก็เมียนกาดับบำรามทารอดเปลปิธีดับบาดรอบบาดหรือก็ประเก้นแต่ยติมเซ็ง กระหัวกระปรุกเตยแต่ดอกใบเชื่องจีดราบหายประซองกรุบอ้องมันเตยเอาเลิกได้เลิกประหัวสัมเปะตอบแต่นังกระหัวได้เลิกได้สัมเปะนุตีได้กลั่นแต่สัมได้การสำรวมกายกรุบเว้นดับใบจิตกากุซ้ำเอาชอบเตยตามประไปในตุ่มเดียมตุ่มรอบประปุตตะศาสนาพ้องนังประปัญญัตนังประวินัยปัญญัตพ้อง
ដែលជំងឺប្រាសាទបាក់សៃប្រភេទហាស់5N1បានផ្ទុះឡើងមួយករណីទៀតនៅភូមិមួយក្នុងស្រុកបាភ្នំខេត្តព្រៃវែងកាលពីថ្ងៃទី14កុម្ភៈពលគឺមួយថ្ងៃមុនពិធីសែនបុណ្យចូលឆ្នាំចិនដែលមន់ទាត្រូវគេយកទៅសម្រាប់ធ្វើជាសំណែនប៉ុន្តែមន្ត្រីក្រសួងកសិកម្មអះអាងថាការផ្ទុះជំងឺប្រាសាទបាក់សៃនៅពេលនេះអ្នកជំនាញបានទប់ស្កាត់ទាន់ពេលគឺមិនបានធ្វើឲ្យមានការបារម្ភដល់ការឆ្លងរាលដាលខណៈដែលតម្រូវការមន់ទាកើន
ដោយសារតែជំងឺនេះបានកើតឡើងនៅក្នុងប្រទេសកម្ពុជាអ្នកជំនាញផ្នែកសត្វព្រៃនិងសត្វល្អិតបានប្រកាសថាការផ្ទុះជំងឺផ្ដាសាយបក្សីនៅឃុំស្ដៅកងស្រុកបាភ្នំខេត្តព្រៃវែងកាលពីថ្ងៃទី14ខែកុម្ភៈត្រូវបានអ្នកជំនាញចាត់វិធានការទប់ស្កាត់ទាន់ពេលគឺបក្សីដែលផ្ទុះជំងឺនេះត្រូវបានកំទេចចោលកុំឲ្យមានការឆ្លងរីករាលដាល បតាមន្ត្រីកសិកម្មដដាលនេះគឺមានសត្វមន់តែពីក្បាលប៉ុណ្ណោះដែលផ្ទុកមេរោគ5មួយនៅក្នុងកសិដ្ឋានចិញ្ចឹមសត្វមន់មួយកន្លែងនៅភូមិព្រៃផ្ដៅហើយទីតាំងនោះត្រូវបានក្រសួងកសិកម្មដាក់បំរាមការធ្វើបំលាស់ទីបក្សីជាបណ្ដោះអាសន្នរយៈពេលមួយខែ ការផ្ទុះជំងឺផ្ដាសាយបក្សីនេះគឺកើតឡើងមុនតែមួយថ្ងៃនៃថ្ងៃបុណ្យចូលឆ្នាំចិនមកដល់ប៉ុន្តែមិនបានធ្វើឲ្យមានក្តីបារម្ភដល់តម្រូវការកើនឡើងនៃសត្វមន់ទាក្នុងពិធីសែនចិននោះទេនេះគឺជាការគូបញ្ជាក់របស់លោកស្រីវុទ្ធីសូមបញ្ជាក់ថាការផ្ទុះជំងឺផ្ដាសាយបក្សីនៅខេត្តព្រៃវែងនេះគឺជាករណីទី2ហើយនៅដើមឆ្នាំ2018នេះការពីថ្ងៃទី11ខែមករា ជំងឺផ្ដាសាយបក្សីលើសត្វមន់ទាក៏បានកើតឡើងនៅក្នុងសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខហើយក្រសួងកសិកម្មបានបញ្ជាឲ្យទប់ស្កាត់ការបំលាស់ទីបក្សីជាបណ្ដោះអាសន្នដើម្បីកុំឲ្យឆ្លងរីករាលដាលគួរជម្រាបដែរថាការផ្ទុះជំងឺផ្ដាសាយបក្សីនៅភ្នំពេញនេះគឺតែជិតមួយខែប៉ុណ្ណោះក្រោយពីក្រសួងសុខាភិបាលបានប្រកាសអំពីការផ្ទុះរីករាលដាលជំងឺផ្ដាសាយបក្សី5ប្រាំអិនមួយទៅលើសត្វមន់ទាជាបន្តបន្ទាប់ន
ដែលមានការឆ្លងរាលដាលនៅក្នុងខេត្តធ្នូឆ្នាំ2017ក៏ប៉ុន្តែករណីជំងឺប្រាសាយបាក់សៃទាំងអស់នេះពុំទាន់រកឃើញថាមានការឆ្លងរាលដាលទៅលើមនុស្សនោះទេ សូមងាកមកជម្រាបពីព័ត៌មានអន្តរជាតិវិញដែលផ្ដើមចេញពីរឿងរ៉ាវនៅក្នុងអាស៊ានប្រមុខយោធាភូមិលោកឧត្តមសេនីយ៍មីនអ៊ុងឡាំងដែលកំពុងបំពេញទស្សនកិច្ចនៅប្រទេសថៃនៅថ្ងៃសុក្រសិលមិញបានទទួលមេដាយកិត្តិយសពីព្រះមហាក្សត្រថៃចាប់ផ្ដើមកិត្តិយសនេះប្រព្រឹត្តទៅចំជួនដែលទាហានភូមិក្រោមការដឹកនាំរបស់លោកឧត្តមសេនីយ៍រងការរិះគន់និងចោទប្រកាន់ពីសហគមន៍អន្តរជាតិថាបានប្រព្រឹត្តទង្វើសម្លាប់រង្គាលប
ដែលបានបង្ហោះរូបថតឈរញញឹមពព្រីក្បែរសមាភិកីថៃទទួលមេដាយកិត្តិយសជាន់ខ្ពស់រូបដំរីសរបស់ព្រះមហាក្សត្រកម្មវិធីបំពាក់មេដាយដល់ដំសេនីយ៍បរទេសគឺជាប្រពៃណីរបស់ថៃតាំងពីយូរយារមកហើយដើម្បីជាកិច្ចតបស្នងគុណដល់កិច្ចសហប្រតិបត្តិការដល់សិលមុតរវាងស្ថាប័នយោធាទាំងពីរប្រទេសនេះបើតាមសេចក្តីប្រកាសរបស់អ្នកនាំពាក្យថៃ បានតាមប្រភពរាជវាំងថៃព្រះមហាក្សត្រមហាវជិរៈលង្កនបានផ្ដល់កិត្តិយសបំពាក់មេដាយជូនប្រមុខយោធាភូមិមាននេះដើម្បីជាកិច្ចតបស្នងចំពោះការជួយគាំទ្រយោធាថៃរាជវាំងថៃបានជូនដំណឹងនេះតាំងតែពីថ្ងៃទី21ខែ5ឆ្នាំ2017ពោលគឺពីបីថ្ងៃមុនការបើកយុទ្ធនាការយោធានៅភាគខាងលិចប្រទេសភូមាទៅទៀតក៏ប៉ុន្តែការផ្ដល់មេដាយកិត្តិយសនេះ កំពុងតែធ្វើឲ្យក្រុមអ្នកការពារសិទ្ធិមនុស្សភ័ន្តភាំងយ៉ាងខ្លាំងពីព្រោះសម្រាប់អង្គការការពារសិទ្ធិមនុស្សហ្វុកទីហ្វ្លៃរ៉ៃលោកមានអ៊ូឡាំងគឺជាមេដឹកនាំយោធាដែលបានសម្លាប់មនុស្សទាំងវងដោយគ្មានរអានឹងទោសទណ្ឌអ្វីទេភូមាបានជាប់ចោទថាជាប្រព្រឹត្តអំពើបោះសម្អាតពូជសាសន៍តាំងតែពីចុងខែសីហាមកតាមរយៈប្រតិបត្តិការយោធាកម្ចាត់ពួកឧទាមបះបោររូហីញ៉ាដែលបានធ្វើឲ្យជនជាតិភាគតិចកាន់សាសនាអ៊ីស
ដែលបានបង្ហាញថាសន្តិសុខនៅក្នុងភូមិមានតួនាទីសំខាន់ក្នុងការការពារសិទ្ធិមនុស្សនិងការសម្លាប់រំលោភធ្វើទារុណកម្មធ្វើឃាតដុតបំផ្លាញភូមិឋានរូហីញ៉ាឬក៏ឈូសបំបាត់ចោលតែម្ដងការពីថ្ងៃអង្គារនេះទៀតអង្គការសហប្រជាជាតិបានបង្ហាញការសោកស្ដាយជាសាធារណៈចំពោះសម្ភាសន៍និងការគំរាមកំហែងឥតឈប់ឈររបស់អាជ្ញាធរភូមិមាតទៅលើជនជាតិរូហីញ៉ានៅក្នុងចំនួនប្រជុំក្រុមប្រឹក្សាសន្តិសុខដ៏កម្រដែលអំពាវនាវបានរួចទ
อินโดนีเซียได้เชียประเทศดำดงเปรย์ลำดับในมวยในเลือดปิภพโลกกำปองตายขัดคำจอจ้าสมสารพิบอรบเอาชกประกันยกมาตรฐานปฏิฐานอรบดตันตั้งประชากรนังอุตสาหกรรมดงเปรย์สำหรับสารพิบอรบอุตสาหกรรมดงเปรย์คือจีจำนายมวยในการกำบังพลายประเชออรบกรงหนังห้ามควอดการจำนายเปรย์ปีดำน้ำดงเปรย์นี้จับไปชนะปีปอนมาภัยมวยต่อตึง ស្នងការនៃអង្គការសហប្រជាជាតិទទួលបន្ទុកខាងសិទ្ធិមនុស្សបានអំពាវនាវនៅថ្ងៃសុក្រម្សិលមិញឲ្យអាជ្ញាធរអ៊ីរ៉ង់ធ្វើការបញ្ឈប់ជីវិតទន់ការប្រហារជីវិតលើអ្នកទោសដែលជាដែលបានប្រព្រឹត្តឧក្រិដ្ឋកម្មក្នុងពេលដែលពួកគេនៅជាអតីតជនពីព្រោះវាគឺជាការរំលោភទៅលើច្បាប់អន្តរជាតិនៃបេណារ៉េតជូនព័ត៌មាន នៅក្នុងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សលោកហ្សេតអូហ្វីសែនបានគូបញ្ជាក់ថាគ្រាន់តែចាប់តាំងពីដើមឆ្នាំ2017នេះមកអ្នកទោសអ៊ីរ៉ង់ចំនួន3នាក់ហើយដែលមានបុរសពីរនាក់និងស្ត្រីម្នាក់ត្រូវបានគេប្រហារជីវិតពីបទប្រព្រឹត្តឧក្រិដ្ឋកម្មឧក្រិដ្ឋកម្មដែលពួកគេបានធ្វើឡើងនៅពេលដែលពួកគេទើបមានអាយុតែ15ឬ16ឆ្នាំតែប៉ុណ្ណោះ ទុយទៅវិញនៅពេញឆ្នាំ2017កន្លងទៅនេះចំនួនអ្នកទោសបែបដូចខាងលើដែលត្រូវបានគេប្រហារជីវិតដោយភ្យូកមានចំនួនតែ5នាក់ប៉ុណ្ណោះចំណែកអ្នកទោសទី4ដែលត្រូវប្រហារជីវិតនៅថ្ងៃពុធមុនត្រូវបានគេភ្យូទោសរយៈពេល2ខែនេះជាការគូបញ្ជារបស់អគ្គស្នងការទទួលបន្ទុកសិទ្ធិមនុស្សនៅក្នុងសេចក្តីជូនដំណឹងមួយដែលបានចេញផ្សាយនៅទីក្រុងហ្សឺណែវ យោងតាមអង្គការដដានេះជនប្រមាណជា80នាក់ផ្សេងទៀតកំពុងរងចាំការកាត់ទោសប្រហារជីវិតបែបដូចខាងលើនេះនៅពេលដែលពួកគេមានអាយុតិចជាង18ឆ្នាំអគ្គស្នងការអង្គការសហប្រជាជាតិបានរំលឹកទៀតថាការប្រហារជីវិតលើជនល្មើសដែលមានអាយុមិនទាន់ពេញវ័យបែបដូចនេះត្រូវបានច្បាប់អន្តរជាតិហាមទាំងស្រុងបើទោះបីជានៅក្នុងកាលៈទេសៈឬក៏នៅក្នុងឧក្រិដ្ឋកម្មបែបណាមួយក្តី ម្យ៉ាងទៀតការកាត់ទោសប្រហារជីវិតលើជនដែលបានប្រព្រឹត្តឧក្រិដ្ឋកម្មក្នុងពេលដែលពួកគេមានអាយុតិចជាង18ឆ្នាំនោះគឺជាការរំលោភយ៉ាងជាក់ស្ដែងទៅលើកាតព្វកិច្ចរបស់ប្រទេសអ៊ីរ៉ង់ដោយយោងទៅលើសន្ធិសញ្ញាអន្តរជាតិពីរដែលអ៊ីរ៉ង់បានឲ្យសច្ចាប័នគឺអនុសញ្ញាអន្តរជាតិស្ដីពីសិទ្ធិស៊ីវិលនិងនយោបាយនិងអនុសញ្ញាស្ដីពីសិទ្ធិរបស់កុមារ បើយោងតាមអង្គការការពារសិទ្ធិមនុស្សរបស់អាមេរិកមួយឈ្មោះ Human Rights Watch អ៊ីរ៉ង់គឺជាប្រទេសមួយក្នុងចំណោមប្រទេសអារ៉ាប៊ីសាអូឌីតប៉ាគីស្ថាននិងយេម៉ែនដែលបានធ្វើការប្រហារជីវិតនោះជាច្រើនអ្នកជាមនុស្សដែលបានប្រព្រឹត្តឧក្រិដ្ឋកម្មក្នុងពេលដែលពួកគេនៅជាអនីតិជនឬនៅក្នុងអាយុ18ឆ្នាំ រដ្ឋមន្ត្រីក្រសួងការបរទេសរាជាណាចក្រអ៊ុបម៉ង់លោកយូសេបប៊ិនអាឡាវីបានអញ្ជើញទៅដល់ទីលានវិហារអ៊ីស្លាមនៅយេរូសាឡឹមកាលពីថ្ងៃព្រហស្បតិ៍ជាទស្សនកិច្ចដ៏កម្រមួយពីសំណាក់អ្នកដឹកនាំអារ៉ាប់ម្នាក់នៅលើទីលានសក្ការៈទី3នៃសាសនាអ៊ីស្លាមដែលស្ថិតនៅក្នុងទីក្រុងយេរូសាឡឹមខាងកើតដែលកាន់កាប់ដោយអាជ្ញាធរអ៊ីស្រាអែល ទស្សនកិច្ចរបស់រដ្ឋមន្ត្រីការទូតអុកម៉ង់នេះគឺបានធ្វើឡើងបន្ទាប់ពីមានសេចក្តីថ្លែងការណ៍ដ៏ចម្រុងចម្រាស់របស់ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំកាលពីថ្ងៃទី6ខែធ្នូឆ្នាំ2017កន្លងទៅដែលបានទទួលស្គាល់ទីក្រុងយេរូសាឡឹមជារដ្ឋធានីរបស់អ៊ីស្រាអែល សេចក្តីថ្លែងការណ៍របស់ប្រធានាធិបតីអាមេរិកនេះបានបំផុសឲ្យពិភពអ្នកកាន់សាសនាអ៊ីស្លាមមានការខឹងក្រេវក្រោធយ៉ាងសម្បើមរីឯប្រជាជនប៉ាឡេស្ទីនវិញក៏ពុំព្រមចាត់ទុកអាមេរិកថាជាអ្នកសម្របសម្រួលនៅក្នុងការដោះស្រាយជម្លោះនៅក្នុងដែនដីរបស់ពួកគេផងដែរគួរបញ្ជាក់ថាអ្នកខំតិកៈនៃទីក្រុងយេរូសាឡឹមគឺជាបញ្ហាមួយដ៏ចម្រុងចម្រាសបំផុតនៅក្នុងដំណោះស្រាយអធិការរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនហើយរា
នសហភាពអឺរ៉ុបនៅថ្ងៃសុក្រម្សិលមិញបានបដិសេធមិនធ្វើតាមការទាមទាររបស់អាមេរិកដែលចង់ឲ្យសហភាពអឺរ៉ុបសរសេរធានាថាអង្គការអូតង់ជាទូអង្គតែមួយគត់ដែលមានបេសកកម្មការពារអឺរ៉ុបអាមេរិកក៏ដូចជាសមាជិកផ្សេងទៀតរបស់អូតង់បានចាប់ផ្ដើមក្តីបារម្ភនៅក្រោយពេលឃើញសហភាពអឺរ៉ុបប្រកាសបង្កើតកិច្ចព្រមព្រៀងយោធាអឺរ៉ុបដែលជាស្ថាប័នដាច់ដោយឡែកមួយពីអង្គការអូតង់ឈឹមបុផាជួនព័ត៌មានសហភាពអឺរ៉ុបបដិសេធមិនធ្វើតាមការចង់បានរបស់អាមេរិកពីព្រោះបើតាមប្រមុខការបរទេសអឺរ៉ុបលោកស្រី Federica Mogherini ទូនីតិរបស់អង្គការអូតង់ដែលត្រូវការពារសម្ព័ន្ធមិត្តអឺរ៉ុបនោះត្រូវបានសរសេរចែងយ៉ាងច្បាស់រួចហើយនៅក្នុងសន្ធិសញ្ញាអឺរ៉ុបនៅថ្ងៃប្រហ័សនៅក្នុងកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីការពារជាតិរបស់ប្រទេសសមាជិកអូតង់នៅទីក្រុងព្រុចសែល
រដ្ឋមន្ត្រីការពារជាតិអាមេរិកលោកជេមស្មាទីសបានទាមទារឲ្យភាគីអឺរ៉ុបត្រូវសរសេរនៅក្នុងកិច្ចព្រមព្រៀងយោធាថ្មីរបស់អឺរ៉ុបថាការការពារសន្តិសុខអឺរ៉ុបគឺជាកាតព្វកិច្ចរបស់អង្គការតង់គឺអូតង់តែមួយគត់រដ្ឋមន្ត្រីការពារជាតិអាមេរិកចង់បានការធានាពីភាគីអឺរ៉ុបថានឹងគ្មានស្ថាប័នណាមួយផ្សេងដែលនឹងទៅគម្រាមកំហែងប្រកួតប្រជែងដណ្ដើមការងាររបស់សម្ព័ន្ធអាត្លង់ទិកអូតង់ រដ្ឋមន្ត្រីការពារជាតិអាមេរិកចង់សម្ដៅដល់កតិកាសញ្ញាការពារជាតិដែលសហភាពអឺរ៉ុបដែលមានសមាជិកម២៥ប្រទេសបានចុះហត្ថលេខាបង្កើតការពិខែធ្នូកន្លងទៅទៅតាមកិច្ចព្រមព្រៀងយោធាអឺរ៉ុបឈ្មោះថាPESCOប្រទេសសមាជិកអឺរ៉ុបបានសន្យាថានឹងសហការគ្នាឲ្យជិតស្និទ្ធក្នុងផ្នែកយោធាហើយនឹងបង្កើនការចំណាយយោធាដើម្បីផលិតសពាវុធថ្មីៗ ជារួមកិច្ចព្រមព្រៀងយោធាអឺរ៉ុបនេះនឹងមាននីតិជំរុញឲ្យមានការវិនិយោគទៅលើការអភិវឌ្ឍលើសមត្ថភាពការពារជាតិអឺរ៉ុបដែលមានតម្លៃប្រមាណ5,000,000,000 ដុល្លារចាប់ពីឆ្នាំ2020នៅក្រោយសហភាពអឺរ៉ុបសម្រេចបង្កើតកិច្ចព្រមព្រៀងយោធាផ្ទាល់ខ្លួនរបស់អឺរ៉ុបអាមេរិកកាណាដានរ័រវេអ៊ីស្លង់អាល់បានីជាដើមបានសម្ដែងនូវការព្រួយបារម្ភរបស់ពួកគេ មន្ត្រីការពារជាតិអាមេរិកម្នាក់ធ្លាប់បានប្រមានរួចហើយថាគំនិតផ្តួចផ្តើមទាំងឡាយរបស់អឺរ៉ុបនិងមន្ត្រីធ្វើឲ្យប៉ះពាល់ដល់ដំណើរការហើយនិងមធ្យោបាយហិរញ្ញវត្ថុរបស់អង្គការអូតង់នោះទេសំណាក់អគ្គលេខាធិការអង្គការអូតង់ស្ថាប័នជាតិអឺរ៉ុបមន្ត្រីធ្វើកិច្ចការអ្វីដែលអូតង់កំពុងតែធ្វើហើយក៏មន្ត្រីបិទទីផ្សារអាវុធមិនឲ្យអាមេរិកឬក៏ក្រុមប្រទេសដែលមិនមែនជាសមាជិករបស់អឺរ៉ុបចុះទិញនោះដែរ នៅថ្ងៃច័ន្ទឯកអគ្គរដ្ឋទូតអាមេរិកប្រចាំអង្គការអូតង់បានព្រមានសហភាពអឺរ៉ុបកុំឲ្យប្រើកិច្ចព្រមព្រៀងយោធារបស់នេះធ្វើជាឧបករណ៍ការពារឧស្សាហកម្មផលិតអាវុធរបស់អឺរ៉ុបហើយដែលនឹងធ្វើឲ្យប៉ះពាល់ដល់ក្រុមហ៊ុនផលិតអាវុធអាមេរិកដែលរហូតមកដល់ពេលនេះគឺជាអ្នកផ្គត់ផ្គង់ដល់គម្រោងយោធារបស់អូតង់ដែលមានប្រទេសអឺរ៉ុបជាសមាជិក ប្រមុខការបរទេសអឺរ៉ុបនៅថ្ងៃសុក្រម្សិលមិញបានបញ្ជាក់សារជាថ្មីថាកតិកាសញ្ញាយោធាអឺរ៉ុប នឹងមិនទឹកដណ្ដើមការងាររបស់អូតង់ក៏ប៉ុន្តែផ្ទុយទៅវិញនឹងទៅជួយបំពេញបន្ថែមនៅផ្នែកនយោបាយសន្តិសុខឲ្យអូតង់ទៅវិញទេជាសូមបញ្ជាក់ព័ត៌មានអន្តរជាតិដែលនិយាយពីបារាំងមេដឹកនាំសហជីពពាណិជ្ជកម្មដ៏ធំក្នុងប្រទេសបារាំងបានអំពាវនាវឲ្យកម្មករផ្លូវដែកងើបឈរធ្វើបាតកម្មទូទាំងប្រទេសនៅថ្ងៃទី22ខែមីនាខាងមុខជាថ្ងៃដែលក្រុមអ្នកបម្រើការស៊ីវិលក៏ក្រុងនឹងរៀបចំបាតកម្មប្រឆាំងនឹងក
ពាក់ព័ន្ធដោយសេរីភាពនិងប្រយោជន៍ដល់បុគ្គលិកក្នុងវិស័យសាធារណៈ Vichu Barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Nam Bong Krong Prasianu Nang Kampong Cham 94.5 MHz ព្រឹត្តិការណ៍ជាទីនេត្រីជាបន្តទៅនេះលោកអ្នកនាងបានស្ដាប់នៅនាទីបច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះដែលគឺជាការសរុបព្រឹត្តិការណ៍កម្ពុជាសំខាន់ៗរៀបចំជូនដោយសពិសីបន្តមកគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលបានសង្កត់ធ្ងន់លើកឡើងអំពីឥទ្ធិពលនៃបុណ្យចូលឆ្នាំចិនក្នុងសង្គមខ្មែរនិងចុងបញ្ចប់គឺជានាទីជីវិតជោគជ័យរបស់អឹមណាវិន តាមនៅក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះបានកើតឡើងក្នុងប្រទេសកម្ពុជាសូមស្ដាប់ការសង្ខេបដោយសពិសេសយើងផ្ដើមបច្ចុប្បន្នភាពកម្ពុជាប្រចាំសប្តាហ៍ដោយនិយាយអំពីការព្រមានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដកហូតទូនាទីមន្ត្រីរបស់លោកចាប់ពីរដ្ឋមន្ត្រីដល់អភិបាលស្រុកបើមិនអនុវត្តវិធានការកំណត់ដីដែកលោកបំបត្តិការកែច្នៃរថយន្តខុសបច្ចេកទេសជាការព្រមានបន្ទាប់ពីលោកប្រកាសឲ្យចា
ចំនួនដល់កូជបោនីពេលកន្លងមក
លោកកឹមសុខាប្រធានអតីតគណៈបកសង្គ្រោះជាតិដែលកំពុងជាប់ឃុំនៅក្នុងពន្ធនាគារត្រពាំងភ្លុងកំពុងហុំព័ទ្ធដោយជំងឺផ្សេងៗហើយកំពុងត្រូវបានតាមដានអ្នកព្យាបាលពីសំណាក់គ្រូពេទ្យប្រចាំនៅពន្ធនាគារក៏ប៉ុន្តែការតាមដានអ្នកព្យាបាលនេះក្រមមេធាវីលោកកឹមសុខាបានអះអាងនៅព្រឹកថ្ងៃច័ន្ទតាមសប្តាហ៍ថាមិនទាន់គ្រប់គ្រាន់ដែលធានាឲ្យលោកកឹមសុខាមានសុខភាពល្អឡើងវិញឡើយ ដូច្នេះក្រុមមេធាវីក្រុងនឹងដាក់លិខិតស្នើសុំទៅកាន់ចៅក្រមស៊ើបសួរតុលាការក្រុងភ្នំពេញដើម្បីនាំយកលោកកឹមសុខាទៅព្យាបាលនៅមន្ទីរពេទ្យវិញសូមស្ដាប់សេចក្តីរាយការណ៍របស់វ៉ាន់សុគន្ធាជាថ្មីម្ដងទៀតសហមេធាវីម្នាក់របស់លោកកឹមសុខាគឺលោកផៃហេងបានអះអាងថានៅពេលនេះលោកកឹមសុខាកំពុងមានជំងឺខ្វះជាតិស្ករសម្ពាធឈាមឡើងខ្ពស់ហើយជាពិសេសនោះគឺលោកកំពុងរងនៅការជាចាំដោយជំងឺគៀបសរសៃនៅស្មាខាងឆ
ដែលបានបញ្ជាឲ្យមានការវិកាត់ ដើម្បីដោះស្រាយបញ្ហានេះលោកមេធាវីផែងហេបានបញ្ជាក់ថាក្រុមមេធាវីនឹងរៀបចំលិខិតស្នើសុំជាផ្លូវការមួយទៅកាន់ចៅក្រុមស៊ើបសួរស្រាវជ្រាវរាជធានីភ្នំពេញដើម្បីនាំយកលោកកឹមសុខាទៅទទួលការព្យាបាលជំងឺពីសំណាក់ក្រុមគ្រូពេទ្យជំនាញក៏ប៉ុន្តែលោកមេធាវីមិនបានបង្ហាញឲ្យជាក់លាក់ទេថាតើនឹងដាក់ទៅកាន់តុលាការនៅពេលណាមួយនោះតែគ្រាន់តែថានឹងធ្វើក្នុងពេលឆាប់ៗខាងមុខនេះ លោកសុខសានអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចបានចាត់ទុកការអះអាងរបស់ក្រុមមេធាវីលោកកឹមសុខានីថាជាវោហាសាស្ត្រនយោបាយចង់បានការដោះលែងកូនក្តីរបស់ខ្លួនឲ្យនៅក្រៅឃុំតែប៉ុណ្ណោះតាមអ្នកនាំពាក្យរូនេះមេធាវីបានចាប់អារម្មណ៍ពីអយុជីវិតរបស់កូនក្តីរបស់ខ្លួនតែមេធាវីមិនបានគិតពីអយុជីវិតរបស់ប្រជាជនកម្ពុជាដែលមិនដឹងជាប៉ុន្មានអ្នកត្រូវបាត់បង់បើសិនណាជាអំពើឃុបឃិតជាមួយបរទេសចង់នាំមកនៅក្រុមហ៊ុនត្រ
ដែលបានបញ្ជាឲ្យមានការដោះលែងលោកសុកសានដោយសារតែលោកមានសិទ្ធិចង់ឃើញប្រជាជនកម្ពុជាឲ្យមានសេរីភាពក្នុងការបង្ហាញសមត្ថភាពរបស់ខ្លួនដោយសារតែលោកមានឆន្ទៈចង់ឃើញប្រជាជនកម្ពុជាឲ្យមានសេរីភាពក្នុងការបង្ហាញសមត្ថភាពរបស់ខ្លួនដោយសារតែលោកមានឆន្ទៈចង់ឃើញប្រជាជនកម្ពុជាឲ្យមានសេរីភាពក្នុងការបង្ហាញសមត្ថភាពរបស់ខ្លួនដោយសារតែលោកមានឆន្ទៈចង់ឃើញប្រជាជនកម្ពុជាឲ្យមានសេរីភាពក្នុងការបង្ហាញសមត្
ដែលជាការនាំទៅព្យាបាលជំងឺដែលកំពុងកើតមានជាក់ស្ដែងលើលោកកំសខាមេធាវីដែលតែងតែចូលទៅជួបលោកកំសខាជាញឹកញាប់រូបនេះលើកឡើងថាការនាំយកលោកកំសខាទៅព្យាបាលជំងឺនេះមិនប៉ះពាល់ដល់ដំណើរការនីតិវិធីឬសំណុំរឿងលោកកំសខាឡើយហើយឋានៈពេលណាដែលលោកកំសខាទទួលបានការព្យាបាលរួចហើយនោះគឺអាចនាំយកលោកកំសខាមកបន្តឃុំខ្លួននៅក្នុងពន្ធនាគារវិញបាន លោកអ្នកនាងកំពុងស្ដាប់ការសង្ខេបព្រឹត្តិការណ៍កម្ពុជាលោកចុំសន្ទ្រីថ្លែងប្រាប់អ្នកសារព័ត៌មានថាជំនួបរវាងលោកប្រាក់សុខុននិងលោកអេតវើតវ៉ាស៊ីបេសកជនយុរ៉ាមន្ត្រីអង់គ្លេសទទួលបន្ទុករដ្ឋកម្មកាលពីថ្ងៃច័ន្ទដើមសប្ដាហ៍នៅឯក្រសួងការបរទេសកម្ពុជាភាគីទាំងពីរមិនបានលើកឡើងពីស្ថានភាពនយោបាយកម្ពុជាបច្ចុប្បន្នទេជាការសន្និដ្ឋានរបស់អ្នកនាំពាក្យក្រសួងការបរទេសរូបនេះយល់ថាអង់គ្លេសបាន
ក្នុងកិច្ចការផ្ទៃក្នុងរបស់កម្ពុជាឡើយ ដោយឡែកនៅក្នុងជំនួបនោះភាគីទាំងពីរបានផ្ដល់សំខាន់ទៅលើទំនាក់ទំនងប្រជាកម្មរវាងកម្ពុជាអង់គ្លេសនិងការពង្រឹងបន្ថែមទៀតខណៈការដោះដូរប្រជាកម្មប្រទេសទាំងពីរមានប្រមាណជាង1000លានដុល្លារកាលពីឆ្នាំ2017កន្លងទៅក្រៅពីនេះប្រមុខការទូតកម្ពុជាក៏បានស្នើផងដែរឲ្យអង់គ្លេសជួយទិញអង្គការកម្ពុជានូវផលិតផលសម្គាល់ភូមិសាស្ត្រមួយចំនួនទៀតដូចជាម្រេចស្ករត្នោតសារីរាង្គជាដើម នៅថ្ងៃទី15មូលនិធិដែលមានមូលដ្ឋាននៅសហរអាមេរិកឈ្មោះថា The Heritage Foundation បានចេញសាររបាយការណ៍ស្តីពីសន្ទុះសេរីភាពសេដ្ឋកិច្ចពិភពលោកក្នុងឆ្នាំ2018ដោយបានបង្ហាញថាចំណាត់ថ្នាក់សេរីភាពសេដ្ឋកិច្ចកម្ពុជាធ្លាក់ចុះពីលេខ94ទៅដល់លេខ101ហើយបើគិតពីពិន្ទុសេរីភាពសេដ្ឋកិច្ចក្នុងតំបន់វិញគឺកម្ពុជាស្ថិតក្នុងចំណាត់ថ្នាក់លេខ22ក្នុងចំណោម41ប្រទេសនៅតំបន់អាស៊ីប៉ាស៊ីហ្វិក តាមរបាយការណ៍ដដាលពិន្ទុសេរីភាពសេដ្ឋកិច្ចកម្ពុជានៅឆ្នាំ2018ធ្លាក់ចុះ0.8ពិន្ទុបើធៀបនឹងឆ្នាំ2017មូលហេតុនៃការធ្លាក់ចុះគឺដោយសារតែភាពទន់ខ្សោយនៃសិទ្ធិអចលនទ្រព្យសេរីភាពការងារសុខភាពសារពើពន្ធហើយក្នុងនោះក៏បូករួមនឹងប្រព័ន្ធតុលាការមិនឯករាជ្យនៅកម្ពុជាផងដែរលោកអ្នកនាងកំពុងស្ដាប់ការសរុបតការកម្ពុជាប្រចាំសប្តាហ៍ RFI
អង្គភាពព័ត៌មាននិងប្រតិកម្មរហ័សនៅទីស្តីការគណៈរដ្ឋមន្ត្រីអះអាងថាសិភើសចំនួនប7ម៉ឺនក្បាលត្រូវបោះពុំដើម្បីធ្វើការផ្សព្វផ្សាយជាសាធារណៈប្រកាសពីការទប់ស្កាត់ចលនាបដិវត្តពណ៌ក្រោយពីរំលាយគណៈបកប្រឆាំងដល់ធំជាងគេនៅកម្ពុជាក៏ប៉ុន្តែអ្នកវិភាគយល់ថាប្រជាពលរដ្ឋបច្ចុប្បន្នមិនសូវចូលចិត្តអានសិភើប្រភេទនេះទេហើយអ្វីដែលរដ្ឋាភិបាលព្យាយាមបកស្រាយពីវិធានការរបស់ខ្លួនគឺដើម្បីទប់ទ
hơi. Nếu không xíu phâu xó khẩm rác mở rồi mà phép bị tổng phố sẽ đầy bị sự thân ca là dấu bài nếu Campuchia nút, rọt thả bị bà Campuchia bàn phía dìm ca phía chùm nát ca rồi bọc luôn tổ lơ cả nạp bà phải chăng, ông ca xung công xí vớt, nâng sự thả bàn xa phô rộng biến môi chùm nôn nếp bê còn lo mộng đủ thá, cứ chỉ ca phùng rừng nít tế rọt, nâng đầm là ca phở chết thật bật tay, nâu bật tế Campuchia. Siêu phâu đã đa nít có bán ác áng vì chốt chơi rồi bỏ rọt thả bị bà Campuchia, nâu nông ca tốt sạch cho là nạp bà đi vọt phố, tam rìa ca rộng lệ ông ca chắc tăng là dỗ bái, đòi vì thế là ca chấp bạp, phố cứ ca chắc luôn lộ căm sọc há, nâng ca rộng lệ cả nạp bà sân cửa chiệt. Lớp bình nít tiết, siêu phâu đã đá có bán có trà phong đá, chung mục ông ca sân công sĩ vớt, ruộng miền ăn đi ái, ạt học, lý gạt đồ, không phèl, xí xá, nâng phê đi phê chiệt đám, cứ xót sân tại trâu bán rốt thập bà chào thá, chỉ nhẹ miên tùm nẹ tùm đồn, bảo tiệm cổ lạc nế chỉ mùi kênh bạc bạc chăng. Chùm lại cả bất cả sạch được khen bố đề đề lý, vật chú ạ xì xe rây nâng VOA, trâu bán rốt thập bà bọ xe rai thá, một phí xa thạp bán đại tài tế đi quân rốt thập bà tiền lý, mình cổ rụp cho bác bọc bà tế Campuchia. Rốt chùm lại cả tiền phần màn phí xâm lạ rốt thập bà tù lời cú bà chế nâng nẹ rì quân núc, trâu bán phần dụ bọ xe rai nụ không xìu phấu xo nì thá, cứ chỉ cả thư lãng đầm bày thân niên nụ sốc xoan tiệp hiếp, sự thê đập hiếp nụ dụ bái, ក្រៅពីនេះក៏មានការរំលឹកផងដែរនៅការទទួលខុសត្រូវរបស់រដ្ឋាភិបាលក្នុងការបដិញ្ញាចិត្តបន្តដឹកនាំប្រទេសជាតិស្របតាមរដ្ឋធម្មនុញ្ញដោយគោរពគោលការណ៍នីតិរដ្ឋលទ្ធិប្រជាធិបតេយ្យសេរីពហុបកនិងការគោរពសិទ្ធិមនុស្សក៏ប៉ុន្តែលោកបណ្ឌិតមាសនេះអ្នកវិភាគពីបញ្ហាសង្គមយល់ថាប្រជាប្រដ្ឋខ្មែរបច្ចុប្បន្ននេះមិនសូវចូលចិត្តអានសៀវភៅប្រភេទនេះទេ ហើយថាអ្វីដែលរដ្ឋាភិបាលព្យាយាមបកស្រាយពីវិធានការរបស់ខ្លួនដែលរំលែកគណៈបកប្រឆាំងនោះគឺដើម្បីទប់ទល់នឹងអ្នកគាំទ្រគណៈបកសង្គ្រោះជាតិជាង3លាននាក់និងសហគមន៍អន្តរជាតិដែលនៅតែបន្តរិះគន់បើតាមលោកមាសនេះយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលបែបនេះគឺចំណាយលុយច្រើនតែមិនសូវមានប្រសិទ្ធភាពនោះទេព្រោះប្រជាពលរដ្ឋមានការយល់ដឹងច្រើនពីបញ្ហានយោបាយបច្ចុប្បន្ន សូមបញ្ជាក់ថាការចេញផ្សាយសៀវភៅសររបស់អង្គភាពព័ត៌មាននិងប្រកាសកម្មរហ័សនេះគឺធ្វើឡើងក្រោយពីអង្គភាពដដាលនេះបានចេញផ្សាយវីដេអូស្តីពីចលនាបដិវត្តន៍ពណ៌ក្នុងន័យដូចគ្នានេះដែរកាលពីមុនថ្ងៃទី7មករាឆ្នាំនេះ នៅក្នុងពិធីប្រគល់សញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យវេស្តឺនកាលពីដើមសប្តាហ៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសម្ដែងការហួសចិត្តដែលលោកសំរងស៊ីបានប្តឹងទៅតុលាការអាមេរិកដើម្បីតម្រូវឲ្យក្រុមហ៊ុន Facebook បញ្ចេញព័ត៌មានពិតជុំវិញចំនួនឡាយលើទំព័រ Facebook របស់លោកក្រៅពីហួសចិត្តលោកហ៊ុនសែនថែមទាំងចាត់ទុកសកម្មភាពរបស់លោកសំរងស៊ីថាជាទង្វើមនុស្សឆ្កួតទៀតផង រដ្ឋមន្ត្រីក្រសួងការងារលោកអសំហេងបានថ្លែងកាលពីថ្ងៃអង្គារដើមសប្តាហ៍ថាមូលហេតុសំខាន់បណ្តាលឲ្យមានករណីកម្មករដួលសន្លប់រួមមានកត្តាមួយចំនួនដូចជាកត្តាគីមីរូបសាស្ត្រចិត្តសាស្ត្រសង្គមការរៀបចំប៉ុស្តិ៍ការងារមេកានិកកត្តាជីវសាស្ត្រនិងលក្ខខណ្ឌការងារការលើកឡើងរបស់លោកអសំហេងយ៉ាងដូចនេះបានធ្វើឡើងខណៈដែលលោកក្នុងនាមជាប្រធានគណៈកម្មាធិការជាតិសុខភាពសន្តិភាពការងារបានដឹកនាំប្រជុំជាលើកដំបូងបន្ទាប់ពីមានការជ
ដែលបានចូលរួមពីតំណាងភាគីសហជីពកម្មករភាគីនយោជៈនិងអង្គការសុខភាពពិភពលោកអង្គការការងារអន្ទរជាតិអៃឡូដែលអង្គការទាំងនេះជាដៃគូផ្តល់បច្ចេកទេសក្នុងការរិះរកគ្រប់វិធីទប់ស្កាត់ករណីដួលសន្លប់របស់កម្មករ សូមរំលឹកដែរថាកាលពីឆ្នាំ2017កន្លងទៅកម្មករនៃវិស័យវិជ្ជាណភ័ណ្ឌកាត់ដេរចំនួនជាង1600នាក់ត្រូវបានរកឃើញថាបានដួលសន្លប់ជាបន្តបន្ទាប់គ្នានៅតាមរោងចក្រមួយចំនួនខណៈក្នុងឆ្នាំ2016មានកម្មករសន្លប់ត្រឹមតែ1160នាក់ប៉ុណ្ណោះ អង្គ
ក្រុមការការពារអ្នកកាសាត់គ្មានព្រំដែនរបស់បារាំងនៅថ្ងៃទី13កុម្ភៈបានចេញរបាយការណ៍មួយក្រោមចំណងជើងថាប្រទេសកម្ពុជាសារព័ត៌មានឯករាជ្យកំពុងស្ថិតនៅក្នុងភាពមហន្តរាយរបាយការណ៍នេះបានលើកឡើងពីប្រព័ន្ធផ្សព្វផ្សាយមួយចំនួនត្រូវបានរដ្ឋាភិបាលបិទនៅមួយចំនួនទៀតបិទទ្វារដល់ខ្លួនឯងសកម្មភាពទាំងនេះត្រូវបានអង្គការការពារអ្នកកាសាត់គ្មានព្រំដែនចង្អុលបង្ហាញថាជាការរៀបចំធ្វើឡើងដោយមនុស្សមួយក្រុមរបស់រដ
នៅថ្ងៃទី14កុម្ភៈបានចេញសេចក្តីថ្លែងការណ៍រួមមួយអំពីវនីយអមេរិកដោះលែងអតីតអ្នកសារព័ត៌មានរបស់វិទ្យុអាស៊ីសេរីលោកអ៊ុនឆាន់និងលោកយៀងសុជាមេត្តាបន្ទាប់ពីពួកគេត្រូវបានចាប់ឃុំខ្លួនរយៈពេល3ខែមកហើយតាំងពីខែវិច្ឆិកាឆ្នាំ2015 ការបន្តឃុំខ្លួនអ្នកសារព័ត៌មានទាំងពីរនេះគឺជាសកម្មភាពយ៉ាងខុសខើអាចយុតិធធននិងជាចេតនាបំពានបំពានសិទ្ធិក្នុងការបញ្ចេញមតិដែលផ្ទុយពីរដ្ឋធម្មនុញ្ញរបស់កម្ពុជាអង្គការទាំង5នេះបានលើកឡើងថាការចាប់ប្រកាន់ពីបទចារកិច្ចរបស់តុលាការទៅលើអ្នកសារព័ត៌មានទាំងពីរដែលអាចធ្វើឲ្យពួកគេប្រឈមនឹងការជាប់ពន្ធនាគារ15ឆ្នាំនេះគឺជាទង្វើមិនអាចទទួលយកបានទេចំពោះសេរីភាពសារព័ត៌មានគួររំលឹកថាលោកអ៊ុនឆាន់និងលោកយ
ដោយសមត្ថកិច្ចខណ្ឌមានជ័យហើយត្រូវបានតុលាការចាប់ប្រកាន់ពីបទប្រដាប់ព័ត៌មានដល់រដ្ឋបរទេសដែលប្រឆាំងនឹងការការពារជាតិតាមមាត្រា 435 នៃក្រមព្រហ្មទណ្ឌ រដ្ឋសភាជាតិកម្ពុជាដែលមានការចូលរួមពីលោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងសម្តេចក្រុមព្រះនរោត្តមរណរដ្ឋនៅថ្ងៃទី14កុម្ភៈបានអនុម័តទាំងស្រុងលើវិសាស្ត្រកម្មច្បាប់ចំនួន4ដោយសម្លេង125រូបក្នុងនោះក៏មានការអនុម័តលើវិសាស្ត្រកម្មច្បាប់រដ្ឋធម្មនុញ្ញចំនួន5មាត្រានិងសេចក្តីព្រាងច្បាប់ចំនួន3ទៀតបើកផ្លូវឲ្យមានការដាក់ទណ្ឌកម្មលើអ្នកប្រឆាំងនិងផលប្រយោជន៍កម្ពុជាក្នុងនោះទាំងគណៈបកនយោបាយនិងពល
RFI មន្ត្រីនគរបាលដែលបាញ់សម្លាប់មនុស្សម្នាក់ខុសបច្ចេកទេសក្នុងយុទ្ធនាការចុះបង្ក្រាបសង្វៀនជលមន់នៅខណ្ឌពោធិ៍សែនជ័យកាលពីខែមករាកន្លងទៅត្រូវបានចៅក្រមជំនុំជម្រះនៃសាលាដំបងរាជធានីភ្នំពេញសម្រេចផ្ជួសទោសទាំងអស់ហើយដោះលែងឲ្យមានសេរីភាពនៅថ្ងៃអង្គារដើមសប្តាហ៍នេះសូមបញ្ជាក់ថាមន្ត្រីនគរបាលឈ្មោះចនវីរៈមានឋានន្តរស័ក្តិអនុសេនីយ៍ត្រីពាក់សាក់មួយបម្រើការងារផ្នែកអន្តរាគមន៍នៃអធ
ចំណេះដឹងផ្នែកកម្មវិធីនេះសាកាឧបត្ថម្ភដោយកែមប្រូបីយោទិកជាផលិតផលធម្មជាតិ100%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបែកបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺស្នាក់ឆ្អឹងកែមប្រូបីយោទិកជាផលិតផលពេទ្យអឹមនិងខុនហ្វីរ៉ែលហើយចែកចាយដល់ក្រុមហ៊ុន DKSH សាកាវិទ្យាល័យឯកទេសនៅកម្ពុជាCUA សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUA សិនវិញយូលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងទូរស័ព្ទលេខ 010-816-222 និង 011-816-222 គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC មានផ្តល់សេវាប្រាក់កម្ចីសេវាប្រាក់បញ្ញាសន្សំនិងសេវាបង់រំលោះជាពិសេសអតិថិជនប្រាក់កម្ចីរបស់ LOLC ទាំងអស់អាចបង់ប្រាក់កម្ចីតាមរយៈភ្នាក់ងារវិញឬទ្រូម៉ានីដោយមិនអស់កម្រៃសេវា សាលារៀន Little Kingdom គឺជាសាលារៀនតាមកម្មវិធីសិក្សាអន្តរជាតិដែលទទួលកុមារចាប់ពីអាយុ 2 ឆ្នាំរហូតដល់អាយុ 5 ឆ្នាំឆ្នាំសិក្សាថ្មីចូលរៀននៅថ្ងៃទី5ខែមិនិនាឆ្នាំ 2018 ខាងមុខនេះនិងម៉ាស៊ីនទឹកក្តៅម៉ារីនណៃជាផលិតផលលំដាប់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នក ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ ពិធីបុណ្យចូលឆ្នាំចិនបានចាប់ផ្ដើមពីថ្ងៃទី15រហូតដល់ថ្ងៃទី18ខែកុម្ភៈសម្រាប់សង្គមខ្មែរប្រជាពលរដ្ឋកម្ពុជាមិនថានៅក្នុងទីក្រុងឬតាមតំបន់នានាទូទាំងប្រទេសទេសុទ្ធតែបានចូលរួមអបអរសាទរនិងកំសាន្តសប្បាយក្រោមហេតុផលថាជាកូនកាត់ចិនកូនកាត់ចិននេះបើតាមការសង្កេតជាក់ស្ដែង គឺហាក់ដូចជាត្រូវបានគេឲ្យតម្លៃខ្លាំងនៅក្នុងប្រទេសកម្ពុជាជាជាងប្រដ្ឋខ្មែរដែលមិនកាត់ចិនទំនោរនេះទោះចង់ឬក៏មិនចង់វាអាចបណ្ដាលឲ្យវប្បធម៌ប្រពៃណីចិនជ្រួតជ្រាបបន្តិចម្ដងៗនៅក្នុងសង្គមកម្ពុជាសូមស្ដាប់សេចក្ដីរាយការណ៍របស់វ៉ាន់សុគន្ធា
តើពិធីបុណ្យចូលឆ្នាំចិនមានឥទ្ធិពលបែបណានៅក្នុងសង្គមខ្មែរយើងស្ដាប់ការយល់ឃើញរបស់លោកបណ្ឌិតឈុតប៊ុនថងមន្ត្រីស្រាវជ្រាវផ្នែកទំនាក់ទំនងវប្បធម៌អប់រំនិងទេសចរណ៍នៃរាជបណ្ឌិតសភាកម្ពុជាតាមពិតទៅដូចមានការលើកឡើងជាហូរហែហើយខ្ញុំគ្រាន់តែចង់និយាយខ្លីតិចថាជាប្រពៃណីបុណ្យចូលឆ្នាំនេះសាសនាក៏ដូចសាសនាដែរកាលណាដល់ថ្ងៃហ្នឹងគឺតែរីករាយហើយនឹងគោរព ពិធីប្រពៃណីរបស់គេហើយដោយឡែកនៅប្រទេសកម្ពុជារបស់យើងនេះយើងថាប្រទេសកម្ពុជាប្រទេសខ្មែរប៉ុន្តែនៅក្នុងហ្នឹងក៏មានជនជាតិចិនហើយនិងជនជាតិចិនកាត់ខ្មែរខ្មែរកាត់ចិនហ្នឹងក៏គេរស់នៅទីហ្នឹងដែរហើយជាពិសេសគឺនៅទីក្រុងអញ្ចឹងការដែលគេចូលរួមប្រពៃណីចិននៅនាមគេជាជនជាតិចិនឬក៏កាត់ចិនកាត់ខ្មែរខ្មែរកាត់ចិនហ្នឹងវាជារឿងធម្មតាទេសម្រាប់ខ្ញុំមិនមានអីចម្លែកទេបាទ ចំណែកលោកបណ្ឌិតជាមនីរិទ្ធិដែលជាប្រធានសមាគមអ្នកស្រាវជ្រាវវឌ្ឍនភាពកម្ពុជាចិនវិញវិញនិយាយពីទំនាក់ទំនងទីមួយគឺបង្ហាញពីមានការខិតចូលគ្នារវាងបពធរនៃប្រទេសយើងនឹងពីរគឺអាចនិយាយថាប្រជាជនយើងនឹងពីរគាត់យល់ពីគ្នាទៅវិញទៅមកជាពិសេសគាត់យល់ពីអត្ថន័យនៃការចូលឆ្នាំហ្នឹងឬក៏អាចយល់ថាគាត់បានចូលរួមចំណែកជាមួយនឹងចិនទាក់ទងទៅនឹងការអបអរសាទររួមគ្នាលើប្រពៃណីនៃការចូលឆ្នាំចិនហ្នឹងបា
ជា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 
ហើយនឹងបញ្ចប់នៅថ្ងៃទី18ខែកុម្ភៈខាងមុខ ប្រជាប្រដ្ឋខ្មែរបើទោះបីជាមិនអាចប៉ាន់ស្មានដឹងថាមានចំនួនប្រមាណអ្នកចូលរួមក្នុងពិធីបុណ្យនេះក៏ប៉ុន្តែក៏តាមការសង្កេតមើលជាក់ស្ដែងគឺឃើញថាមានសភាពកក្រឹកកក្រែងជាពិសេសនៅតាមបណ្ដាទីក្រុងនិងទីប្រជុំជននានា ទូជាបាត់នេះក្តីអ្នកជំនាញផ្នែកវប្បធម៌លោកបណ្ឌិតឈុតប៊ុនថងបានអះអាងថាវាមិនបានប៉ះពាល់ដល់វប្បធម៌ប្រពៃណីរបស់ខ្មែរនោះទេបាទរឿងនេះយើងត្រូវតែទទួលស្គាល់ការពិតទាំងអស់គ្នាថាអញ្ចេះយើងជាប្រទេសកម្ពុជាប្រទេសខ្មែរហើយវិវត្តមកដល់សព្វថ្ងៃនេះដែលយើងហៅថាខ្មែរសុទ្ធហ្នឹងក៏វាមិនយើងមិនដឹងថាភាគរយប៉ុន្មានឬព្រោះថាការជំរឿនការអង្កេតកន្លងមកហ្នឹងក៏ ពេលខ្លះក៏មិនបានទិន្នន័យនឹងបង្ហាញអីច្បាស់លាស់100%អីចឹងហើយមកដល់ពេលនេះដែលហៅថាខ្មែរសុទ្ធយើងហ្នឹងក៏វាពិបាកដំណោះដែរអញ្ចឹងហើយមានតែខ្លះគាត់ខ្មែរសុទ្ធតែបានប្រពន្ធកូនកាត់ចិនបាទឬក៏បានពន្ធវៀតណាមឬក៏កូនកាត់វៀតណាមអីចឹងទៅអញ្ចឹងទៅបើគាត់អត់សែនប្រពន្ធគាត់សែនបាទគាត់មិនសែនប្តីគាត់សែនឬមួយកូនប្រសាគាត់សែនយូរយូរទៅវាទៅជាមួយគ្នាអញ្ចឹងខ្ញុំគិតថា វាជាការចម្រុះពណ៌នៅក្នុងសង្គមមួយវាមិនធ្វើឲ្យបាត់បង់ប៉ះពាល់ទៅដល់ប្រពៃណីខ្មែរអីបងយើងទេលោកបណ្ឌិតឈុតប៊ុនថងបានសង្កត់ធ្ងន់បន្ថែមទៀតថាសំខាន់ពេលដែលចូលឆ្នាំខ្មែរយើងយើងត្រូវតែធ្វើឲ្យអធិកធម្មក្នុងនាមជាប្រពៃណីរបស់ប្រទេសមួយដែលជាប្រពៃណីខាងផ្លូវការពីព្រោះយើងប្រទេសខ្មែរទាំងចូលឆ្នាំខ្មែរគឺជាចូលឆ្នាំផ្លូវការហើយចូលឆ្នាំផ្សេងៗទៀតវាជាចូលឆ្នាំ ទៅតាមជំនឿរបស់ជាតិសាសន៍ផ្សេងដែរគាត់មានវត្តមាននៅលើទឹកដីកម្ពុជាអញ្ចឹងសម្រាប់ខ្ញុំខ្ញុំនៅតែមើលឃើញថាវាមិនប៉ះពាល់អីធ្ងន់ធ្ងរទេវាគ្រាន់តែបង្ហាញឲ្យឃើញថានៅលើទឹកដីយើងវាមានជំនឿចិត្តដែរគេគោរពពិធីបុណ្យចូលឆ្នាំចិនអីហ្នឹងគឺច្រើនណាអញ្ចឹងហើយបើថាប៉ះពាល់ធ្ងន់ធ្ងររហូតដល់បាត់អត្តសញ្ញាណជាតិអីខ្ញុំគិតថាវាអត់មានទេរីឯលោកបណ្ឌិតជាមនីរិទ្ធិវិញខ្ញុំគិតថ
nâng cư bằng hai người thiệp rì rì vô bí đại dự quát chú chú chân hói có quát mini thang là bí đại chú chú nằm khám có quát nơi tới chú cả này đi dừng lệp lãng hà ca chú chú nằm sạc có ngài tình bùi thang mạng ra bắt chú hói quát mình thang mình trâm tới chú nơi tích cơ chú trang chú trang vật tiếng hay dừng chú tết được nhờ nông bà tế cầm chí dừng ngược dù hò tôi chịu dừng Christmas mình thang bà chú bà cầm bà chú mà dừng luôn có quát chú ruôn nông nè hay bánh hà ní có mình chỉ bắt quát ở bộ phật ở bộ khám mai đại tí và tạm hiểu mới tới của chị ca mới đời ai còn vô tham tiết hay nên chị ca mới cùng rừng nên vùng rí tham tiết hay chùm nón chạy con rừng ca vô tham tiết nơi vọt qua này mà nào vật tí là tí hay chùm một khiến đấy có chị ca cho rùm chùm này lực nơi cùng phù nơi hàng này tí cho rồi có chi phí rùm nơi rồi bỏ phí chìa bỏ rốt tạm giá tí cho nơi con này thật ra những khởi hà nơi phía đại
hàng chú chân chân ý có khuyên hàng chân chết chân mà mới có quạt bàn mà tu sân á rồi có quạt bàn mà thư tự cho nó không phải cảm chìa thì quạt dùl thà vì chỉ cả rùm nhận này mới để quạt bởi khuyên hà vô phụ thô này bởi tình là tí mình là mùi phá hạ phá rồi có dùl thà chân chết cảm chìa là xa tô nên nâng bởi tình chú chân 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 ca thuê đồng ná mà tôi xin là Campuchia và chỉ rưu mùi để có dù là hạt đôi chí nơi không thể khuất lúc có ai nhớ tha chô rùm trong này nhưng không vọc thọ quát nó phòng này. Xâm rắp lúc bần đất miền ní này sắc xa xa chứa đầm bày cả phía vọt sẵn cùng vĩnh lúc có dù là ca chô rùm nơi không bị thi bọn chô chân nằm thông mây bảo bây ní chân ở rộ bọc bảo chứa bảo khả mạng mình bác bó là vọc bảo thọ bảo bây ní ở rộ bọc khả mạng nụ đài. Chẳng bà dương mơ vì vậy là chị ạ tạo sinh nhàn là bỏ kế này nhưng mình ai và tốt kế bà nên đứng lên là mình đã khóa đại mình mang cái chân hơi tình phơi chân là những dân khóc mình ra xâm lạc khi đại kì mình phun phun chân màu bị đá âm phi cho đồ nhà ta màu kì cơ rộng nâng bà bây đi bỏ kế là những dân là ai và tốt kế bà nè nhóm xâm lạc chị tốt xâm lạc bỏ nhóm chúng tôi chỉ mình viên pháp thích cam ấy cần rừng họ nữa và nếu bị chia ca có lúc nơi chùm nơi bỏ kế nữa mình viên tập bằng nâng ấy hơi còn là thêm mấy cái mọi sát đây mà em bị chân nóng từ thời chân kê đá nữa lúc bằng tích mini bằng to tiệt thả hay bởi dương chọn kích hay dương mình chọn ở miền ở thì bố chân mà lỡ gốc mai dương bởi dương nó cái đá chứ một thời chỉ đầm bọn là đủ chân sẽ đạp phải của mình chân mà cao cầm nạp mà đi tăng cái đá mở đó bản thà nó về đại bụi bồn nâng kì rì đá chân là chả ăn tới hai kì miền chiều phía bày thu thi chân tới có kì bỏ rộng phương bị thi đầm bây giờ xa tạ sinh ngàn bỏ kì dương cu công phục tục kì bản thà xung khăn của mọi thứ mấy ông việc của mọi việc bắt bỏ là bỏ thua luôn ấy chứ nó nếu bị châu chân nằm chân thì tới châu chân nằm chân đó bởi vì châu chân nằm khmai có cái châu rùm nó cả châu chân nằm khmai là tất cả những người mình chìm biến ấy tốt học thế bản là vì ấn bản bởi vì ấn lưng lên là tha ông ngoài là bởi cái châu chân nằm chân bởi vì cái châu chân nằm khmai cứ khi mình khoa thì mình là vô là những về vài thì thông bởi vì châu chân nằm khmai có cái tăng đáy nên chìm biến ấy thế bản ปัจจุบันมันปะพอดว่าปะทวนนั่นประเพณีระบบไม้ก็ได้ก็ปฏิบัติบนโจชนำทำไมประเพณีจันนี้ก็บานเจ้าตุ๊บมันออกคลาดได้ตอนนี้ทุกการเรียกการคือปุกเกคลาบานชุดสมระฤทธิ์ทุกการมันบานปิ้งลิงในขณะนี้ในพิธีบนโจชนำทำไมประเพณีบริเตมวยดีลูกบันเด็ดชดบันทองสำคัญไว้ในปะพอดนั่นคือเจ้าปะพอดเลยซาไอทำเรียน นอนหลุดเหมือนที่อนุโลมใส่คลาสก็ปีกเทียนสามมันอีกนั่นก็ปกติเวียนการชกสุราไอจอมเพียงนั้นได้นั่งมันจะตาโกลได้ว่าเป็นจิตสามมันต้องออกเรื่องนู้นแต่ทุกการเงียบทอมมาอับเงียนชกสุราจอมไงนั่งที่เวียนอับเงียนตาโกลไอจีอับเงียนตาโกลไอจีแต่วิกรุณนี้คือเราถ้าทำโดยบอกสมัยเยอะก็มาเนื้อได้ยังเหมือนจำที่เราเมตตาที่ประมาณนั่นก็ บานใจในทางปฏิบัติรูปนั้นก็เมียนสัตว์กับรูปหรือก่อเชื่อเรื่องถึงเนื้อศาสนาประเพณีนามุ่ยจะตามเป็นเรื่องรอบบอกลวนจังเวียอัตเมียนปากกอลอะไรสิเล่นแรงแต่ยื่นเอาอิสระซาเทอร์นะเอาไอ้กระทรวงชาติมันรอดให้ชกโนเกดังได้บ้านเวียปากกอลอันนี้เกิดเพื่อที่ประเพณีจะไอ้กิจจนบอกเกี้ยเวียอัตเมียนไอ้ปากกอลเองนะจำกัดจังหวะ โลกประเด็นมินิเวนคูเป็นเจ้าทำรสันบาสถาบันรอดชกสมระในครอบการในพิธีบอลโจชนำทำไมประเพณีจันนี้คือเจือเรื่องของประธานพิธีบอลนี้เหมือนแม่นเจี๊ยบอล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 เจี๊ยบอ
ក្រុមពិធីបន្ទោចឆ្នាំថ្មីប្រពៃនីចិននេះក៏ប៉ុន្មានក៏ប៉ុន្តែពួកគេក៏បានលើកទឹកចិត្តនិងជំរុញឲ្យប្រជាប្រកខ្មែរទាំងអស់ត្រូវតែចូលរួមអបអរសាទរពិធីបន្ទោចឆ្នាំថ្មីប្រពៃនីចិននេះក៏ប៉ុន្មានក៏ប៉ុន្តែពួកគេក៏បានលើកទឹកចិត្តនិងជំរុញឲ្យប្រជាប្រកខ្មែរទាំងអស់ត្រូវតែចូលរួមអបអរសាទរពិធីបន្ទោចឆ្នាំថ្មីប្រពៃនីចិននេះក៏ប៉ុន្មានក៏ប៉ុន្តែពួកគេក៏បានលើកទឹកចិត្តនិងជំរុ
ស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង ជីវិតជោគជ័យអ្នកខ្ញុំនេះទីជីវិតជោគជ័យរបស់វិទ្យុយើងសម្រាប់ថ្ងៃនេះអឹមណាវិនសូមណែនាំលោកអ្នកឲ្យបានស្គាល់ពីដំណើរជីវិតរបស់លោកង៉ែតជូអ្នកផ្ដល់ប្រឹក្សាឯករាជ្យនឹងជាអ្នកជំនួយអចលនៈទ្រព្យម្នាក់លោកង៉ែតជូមានទស្សនៈថាយុវជនមិនត្រូវស្រមៃស្រមៃតែត្រូវស្គាល់ពីបេសកកម្មជីវិតហើយបើធ្វើអ្វីធ្វើឲ្យប្រកបសូមតាមដានស្ដាប់ដូចតទៅខ្ញុំសូមជម្រាបសួរលោកង៉ែតជូបាទជម្រា
ដែលលោកបានចូលរួមជាញឹកញាប់មកនិយាយពីកុមារភាពវិញលោកកើតនៅក្នុងគ្រួសារមួយដែលមានបងប្អូនប្រាំនាក់នៅក្នុងស្រុកបាទីខេត្តតាកែវលោកកើតនៅក្នុងឆ្នាំ1996គឺក្រោយពេលដែលកម្ពុជាបានរំដោះចេញពីរបបខ្មែរក្រហមហើយនោះដោយដែលលោកបានដឹងហើយថានៅក្រោយឆ្នាំ1996នោះប្រទេសខ្មែរសុទ្ធតែមានជីវភាពក្រលំបាកដូចដូចគ្នា ខ្ញុំបាទចង់នឹងថាកុមារភាពរបស់លោកយ៉ាងម៉េចដែរកាលនោះបាទខ្ញុំឈ្មោះង៉ែជូខ្ញុំកើតនៅស្រុកបាទីបាទខេត្តតាកែវបាទគឺឃុំទឹកឃុំពីរៀមបាទជាតំបន់មួយរៀងជន់បត់ដែរសម័យខ្ញុំកើតហ្នឹងក៏កន្លែងហ្នឹងក៏ជន់បត់ដែរបាទមានន័យថាពេលហ្នឹងគ្រូសាណាគ្រូលំបាកដែរបាទហើយតាក់ទងការរៀនសូត្រអីវិញគឺថា ខ្ញុំត្រូវដើររាប់គីឡូអញ្ចឹងអត់ស្បែកជើងពាក់ឯងខ្ញុំមិនមានន័យថាពិបាកឯងដល់ខ្ញុំឯងគេក៏ពិបាកដែរដូចគ្នាសម័យហ្នឹងណាទោះជាយ៉ាងណាកាលនោះឪពុកម្ដាយរបស់លោកមានអាជីវកម្មផ្ទាល់ខ្លួនមួយគឺបើករបរម៉ាស៊ីនកិនស្រូវលោកបានចូលរៀននៅក្នុងឆ្នាំ1986ក៏ប៉ុន្តែក្នុងនាមជាកូនច្បងនៅក្នុងគ្រួសារដែលមានរបរកិនស្រូវនោះលោកបានរបរកិនស្រូវនោះបានក្លាយជាបន្ទុកមួយសម្រាប់លោក តែលោកធ្វើអ្វីខ្លះជាប្រចាំថ្ងៃកាលនោះបាទមើលការខុសត្រូវរោងម៉ាស៊ីនកិនស្រូវនឹងហើយជួនកាលយើងដោយសារយើងមានរោងម៉ាស៊ីនកិនស្រូវផងយើងចិញ្ចឹមជ្រូកអីសាមសិបក្បាលអីចឹងទៀតចឹងអាកាសងារហ្នឹងគឺត្រូវទទួលខុសត្រូវបាទរែកទឹកពីព្រោះចិញ្ចឹមជ្រូកអីហើយយើងមិនខ្វល់មានបាត់ស្រារៀត បាទអញ្ចឹងត្រូវការទឹកច្រើនបាទត្រូវការទឹកច្រើនរែកទឹកសម័យហ្នឹងយកអត់មានម៉ាស៊ីនបូមទៅកណ្ណាបាទចេញវារៀននេះយើងក៏រែកទឹកបាទរែកឡើងក្រាន់ខ្លួនអស់ហើយបាទហើយយើងត្រូវប្របោជ្រូកបាទកាត់តគួនកាត់អីប្របោជ្រូកអញ្ចឹងការងារហ្នឹងច្រើនណាស់ការងារដែលត្រូវធ្វើចុះការសិក្សាវិញយ៉ាងម៉េចដែរខ្ញុំរៀនដំបូងអត់ប្រកែខ្ញុំរៀនដល់តបានរៀននេះមែនតើអើខ្ញុំក៏ធ្លាប់ឆ្លុះវងវិញនឹងការផ្លេចខ្លួននឹ
ปีเนี่ยสมัยนั้นคือยังดังคือเรื่องเพียปาวจันเนี่ยบ่าขยมมาขยมดูทางเดินทางยืนฟูกลางยืนนุ่ยฮอตจันเพียยุบหลังยืนชิมวยเนี่ยสกนักภูมิเมืองหัวสายยืนเมียนตูตัวมือได้ยังมันมนเกี้ยบ่าตอบเกี้ยจังด้านะบ่าจังยืนเจตจุใส่เรื่องต้องยอดบารินโซไทยปลองสลีพรมแทบไม่ชั่งปลองแสลงมาชั่งนั้นคือขยมโดยแต่ของเพลียงขยมจังมีในตาขยมดังครูขยมตาขยมเถื่อไอ้แถมเดียดอย่างนั้นบาดยังก็ปรังปลายเรียนโสดเราพอดอปลองจบดิปโลมันอยู่มาในตีลอมกูบาดหายตังปีนังม้อการเรียนโสดของขยมคือปากแก่ในชั้นนำมือปอนประมุ่นโดยการสับปรำใบโลกบาลจบบรรลุหอยบาลลาวมุกเรียนหนึ่งปีการนู้นโลกบาลโจเรียนหนึ่งมหาวิทยาลัยปีขนมเปียแต่มุ้ยคือโลกเรียนจุ่มเนียนตีพิษะหนึ่งตุสนาวิจิ ถ้าเมียนมูลหายไปบ้านลูกเชื่อเรือหมกวิจีปีศักษาแบบนี้ลูกการลูกขยมมีการปลุยบรอมปีอนาคตลุ่นไอตรองทาปุ่งได้ขยมกอดทาหายทาบริษัทขยมมอนเมียนการเงินเพื่อขยมเมียนแต่หลบเตอร์เฟอร์จีจีงมอโต้รีก็ทูสไลเวนไฮสไลก็ออดได้ไปปลุกสไลมาเรียนสมัยนั้นบ่าไทยจีงมอโต้ขยมเมียนสัญญาบ่บ่ขยมสัตว์จีง ไอ้ขยมก็มีอารมณ์ท้าเบี้ยคั่วมาฮะนะขนมจุนร้อนบ่มอกขยมนั่นแหละจวบบาดลูกเกาะสมินเฉินเลยไอ้ตัวปีจึงมาเห็นจอมฮาคิดไรใบจีทาตัวเธอจีงมาโตวิ่งจังวิ่งเหมือนจีกาชูเชยบาดจังขยมก็
ប្រងប្រែងរៀនពីមហាវិទ្យាល័យនោះដោយសារខ្ញុំយល់ថាមហាវិទ្យាល័យទស្សនវិជ្ជាគឺទាក់ផ្នែកនៃការសិក្សាពីមនុស្សហើយនិងសង្គមវាបំពេញឲ្យមហាវិទ្យាល័យផ្នែកខាងទីផ្សារបាទផ្នែកខាងមាគទីហ្នឹងណាខ្ញុំយល់ថាធ្វើទីផ្សារបកកែទៅយើងយល់ពីសង្គមយល់ពីមនុស្សច្រើនបាទលោកអ្នកជួលលោកបានធ្វើការតាំងពីលោករៀនឆ្នាំទី 2នៅក្នុងមហាវិទ្យាល័យមកម្លេះហើយរហូតមកដល់ពេលនេះលោកឆ្លងកាត់ការងារពី 6 ទៅ 7កន្លែ
ធ្វើជាអគ្គនាយកក្រុមហ៊ុនធានារ៉ាប់រងរបស់បារាំងមួយហើយក៏ធ្វើជាទីប្រឹក្សាឲ្យក្រុមហ៊ុនមួយចំនួនទៀតសិតសង្កេតពីការងារល្អៗមានប្រាក់ចំណូលខ្ពស់ក៏ប៉ុន្តែមកដល់ឆ្នាំ2004លោកបានផ្ដើមងាកមករកទទួលទានក្នុងឯងខាងអចលនទ្រព្យវិញការនោះពីអ្នកភារកិច្ចរបស់លោកបច្ចុប្បន្នដែលការនោះជាអតីតមិត្តស្រីនោះ ផ្ដើមដំបូងការរកទទួលទានខាងអចលនទ្រព្យនោះគឺចង់ទិញផ្ទះទិញដីដើម្បីរស់នៅនោះទេក៏ប៉ុន្តែវាបានផ្លាយទៅជាមុខចំនួនយើងគិតថាយើងត្រូវការផ្ទះនៅអញ្ចឹងយើងស្ទុះស្ទីយើងដឹកគ្នារាល់ថ្ងៃដើរទៅមើលដីគេប៉ុន្តែយកមានលុយសម័យហ្នឹងណាបាទឆ្នាំ2004បាទ2004 2003ហ្នឹងហើយខ្ញុំមកបានសំប្រាក់មួយចំនួនឪពុកម្ដាយខាងគ្រួសារខ្ញុំហើយខាងគ្រួសារខាងខ្ញុំអីក្ដីគាត់ជួយតិចតួចមកយើងមកទិញដីបានមកកន្
ពីហ្នឹងគឺយើងយល់ថាទើបផ្ទះទូចមួយពុយធ្លាប់ជួលទៅបន្ទប់គេនៅពេលយើងរៀនណាបាទជាឡាយបាទប៉ុន្តែក្រោយមកក៏ខ្ញុំចេះតែបាយគំនិតលក់ទៅបានចំណេញចេះតែសំប្រាក់ខែចេះតែថែមបាទហើយអញ្ចឹងទៅយាយទៅខ្ញុំជាអតីតជនល្អមួយរបស់ធនាគារអេស៊ីលីដាដោយប្រយោលសម័យហ្នឹងខ្ញុំគ្មានប្លង់ដាក់ធនាគារទេគឺខាងបដៃក្មេងខ្ញុំគាត់ជួយខ្ចីហើយបាទហើយខ្ញុំជាអ្នកបង់គ្រួសារខ្ញុំក្រោយមកយករៀបការប្រាក
ลูกบ้านยังไม่หายบ้านยังสมมติเรียนอะไรบ้านยังมีตีตังรอเดินขนมได้มีในทางจอดรถได้ยังในคราบขยมเมียนนั้นบ้านจีหลักหนักกูซาบ่ยังต่อบ้านลูกนายจู้เนยชนำปีปอนดับปีเนยปีได้ลูกมีในอายุสามสิบประมาณบุญชนำลูกบ้านตั้งจัดหาชุบทัวร์กาเกะเนี่ยคลาสทางลูกบ้านโจนิวอน ตาเมียนมูลหายเอาไว้ในลูกชุบทัวร์กาเกะหรือก็โจนิวอนนู้นบาดตามประเทศขยมมันเป็นเมียนในทางโดยโจนิวอนธรรมดาดีใจประโจนิวอนเต้บาดคือยังดอกเคลียปีกางีเป็นเมาหนังยังในเชียร์จิตีปรึกษากางีได้ยังครอบเฟื่อนะบาดเฮ้ยเอาไว้เดี๋ยวนี้คือยังประดาวเปรียบเลียเฉินจะเลยกางีต่อครัวมายังจิตุเต้คือยัง อินจอยนึงการชีวิตบางยืนได้บาดจมวยนึงการรู้เรื่องลึกจีกรองยังจำช่วยจักรยังไงไอ้ชมชนายเปรียบเรียมาจากไหนคือแต่ตรงจมวยนึงการโจรมปนอปดาสมัติเพียบอยู่วิชนให้นึงจมรุ่งหรือกลุ่มผู้พนายค้างจมไหนดังไงรายวิทุกได้เขยิมโยธาวิชีจมไรกลุ่นลือนกนองการช่วยก่อสร้างเศรษฐกิจนั้นเคยทางจิกไซชีวิตมวยเดียนตุสนาวิสัยจะบาลวะเมียนกาโตสู้นึงการโจรมจากไหนช่วยสังคมตาลูกอาจจะเรียบ จูนลูกเนี่ยสำหรับบานเตี้ยทำเมียนกตาไว้ได้จุ่มรุ่นในลูกเมียนไทยนี่เนาะบ้านกตาสำคัญเลยยังอาขยมมาทัวร์บ้านคือขยมตายแต่ทัวร์กระดอยขยมตายแต่ยุลธาเบอร์สันละขยมรุดปนังคือรุดบานลืมมุนเกี้ยจับดาวปีดาวตีเนาะไอ้ดึกขยมทัวร์การจังคือขยมทัวร์การโดย ได้หมดจอดทัวร์การเงียดโดยปรังออกปีสมัติเพียบบ่าทัวร์การเงียดโดยถ้ากันไหลได้ยื่นครอบเฟื้อยื่นบุษณะยื่นสมชกให้กินนักกิจทหารยื่นทัวร์การเหมือนบ่าเกี่ยวกับการเยอะบ่าทัวร์การโดยเนื้อไปได้ยื่นสมชกแก่หาวหลังประคายลูกมีอะไรจับใจลมเละเราเปิดรับเสียงติดบ่าเราไปได้ยื่นจองปนามเชียวแต่อยู่บุญชุนคือท่ากรมอเมริกาได้สมัย ระเบียบดิชาได้สมัยมีลักษณะสมัยบาทเอากอดสควอลปีเอาไว้เตยจีไปสกัดการปัดในชีวิตบอกกอดบาทกอดจองเฟื่อยเจ็ดสไลน์บาทนี่คือเตรียมตัวกอดเรียนสควอลครูนัยบาทถ้าครูนจองเฟื่อยบาทคณะกอดสควอลครูนัยจะกอดจองเฟื่อยกิจการไอเด็กกอดจองเฟื่อยนั้น
សូមមកគាត់ផ្ដោតលើកិច្ចការងារនោះ ខ្ញុំសូមជម្រាបលាលោកបាទជម្រាបលាអរគុណច្រើនបាទប្រិមត្តជាទីមេត្រីការផ្សាយកម្មវិធីព័ត៌មានរយៈពេលមួយម៉ោងរបស់វិទ្យុបរិយាអន្តរជាតិ ស្ដាប់ព័ត៌មានតនហេតុការរបស់វិទ្យុបារាំង AFE មួយម៉ោងម្ដងពេលព្រឹកនៅម៉ោង 8:30 នាទីម៉ោង 9:30 នាទីម៉ោង 10:30 នាទីនិងម៉ោង 11:30 នាទីថ្ងៃរសៀលនៅម៉ោង 2:30 នាទីម៉ោង 3:30 នាទីនិងម៉ោង 5:30 នាទីស្ដាប់វិទ្យុបារាំង AFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នក